គោលបំណងនៃវគ្គនេះគឺសម្រាប់ញើជើងឯកប្រចាំឆ្នាំដើម្បីជានិមិត្តរូបនៃជ័យលាភីនៃការប្រកួតប្រជែងតំណាងឲ្យសិលធម៌និងគុណធម៌នៃការខិតខំប្រឹងប្រែងរហូតដល់ទទួលបានជោគជ័យនិងត្រូវបានអបអរសាទរឬក៏ផ្ដល់កិត្តិយសវគ្គនេះគឺជាវគ្គដ៏មានកិត្តិយសបំផុតសម្រាប់អ្នកឈ្នះហើយក៏ជាមោទនភាពមួយសម្រាប់អ្នកចាញ់ដែលបានឈានដល់វគ្គនេះអ្នកទាំងពីរគឺសុទ្ធតែបានចូលរួមក្នុងការបង្កើតវប្បធម៌នៃការប្រកួតគំនិតដើម្បីពង្រីកកតេមនិតភាពជាអ្នកដឹកនាំទោះបីចាញ់ឬឈ្នះតែអ្នកទាំងពីរសុទ្ធតែបានចូលរួមបង្កើតឲ្យមានតម្លៃមួយសម្រាប់ប្រជាជាតិយើងជាពិសេសនៅចូលរួមក្នុងការដោះស្រាយបញ្ហាលើប្រធានបទថាតើត្រូវធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងហ៊ានសុបិននិងទី2តើត្រូវធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងคล้ายជាប្រជាជាតិអ្នកបង្កើតដែលសិតសឹងតែជាយុទ្ធសាស្ត្រកលឹះដែលអាចជួយស្ដារប្រទេសជាតិរបស់យើងឡើងវិញក៏ដូចជាប្រែប្រួលមុខមាត់កាន់តែអស្ចារ្យដើម្បីកុំឲ្យខាតពេលសូមបេក្ខជនទាំងពីរនិងគណៈកម្មការមានតម្លៃត្រៀមហើយសូមបញ្ជាក់តិចថាវគ្គនេះគឺយើងអត់ផ្ដោតទៅលើរឿងឌីបេតខ្លាំងទេអត់ផ្ដោតទេគឺយើងផ្ដោតទៅលើការដោះស្រាយបញ្ហាអញ្ចឹងទេសូមឈានដល់វគ្គទី1ដែលជាវគ្គបញ្ជូនសាររយៈពេល5នាទីតើបេក្ខជនមានសារអ្វីចង់និយាយបំផុតដើម្បីដោះស្រាយបញ្ហាជាកលឹះថាតើត្រូវធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងហ៊ានសុបិននិងតើត្រូវធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងคล้ายជាអ្នកបង្កើតបើមានតែរយៈពេល5នាទីសូមអញ្ជើញចេញពីបេក្ខជនខាងនេះទី1មុនសូមអញ្ជើញរយៈពេល5នាទីបាទខ្ញុំសូមបាទសូមថ្លែងអំណរគុណជាថ្មីចំពោះឱកាសនេះហើយដើម្បីកុំឲ្យខាតពេលខ្ញុំបាទសូមចាប់ផ្ដើមថាយើងធ្វើម៉េចដើម្បីឲ្យប្រជាជាតិយើងហ៊ានសុបិនមនុស្សដែលហ៊ានសុបិនតោះតែមនុស្សច្បាស់ពីតែច្បាស់មួយម៉ាត់គឺច្បាស់លើអីច្បាស់លើសមត្ថភាពរបស់ខ្លួនច្បាស់លើលទ្ធភាពរបស់ខ្លួននិងច្បាស់លើ potential របស់ខ្លួនហើយនឹងសក្តានុពលរបស់ខ្លួនក៏ប៉ុន្តែភាពច្បាស់របស់ខ្លួននេះអាចសុបិនបានហើយសុបិនហ្នឹងព្រោះកាលណាយើងសុបិនមិនមែនសុបិនចោលទេគេថាសុបិនចង់សុបិនឲ្យคล้ายទៅជាការពិតអញ្ចឹងសុបិននេះអាចคล้ายទៅជាការពិតបានលុះត្រាតែមានការគ្រប់គ្រងមានការគ្រប់គ្រងពីអ្នកនៅជុំវិញឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ការអ្នកនៅជុំវិញអ្នកណាដែលនៅជិតជាងគេគឺគ្រួសារហើយនឹងសហគមន៍ហើយនឹងសង្គមហើយនឹងជាតិទាំងមូលតើគ្រប់គ្រងនឹងគ្រប់គ្រងដោយរបៀបម៉េចគ្រប់គ្រងតាមរយៈការឲ្យតម្លៃឲ្យតម្លៃថាសុបិននោះគឺនឹងអាចคล้ายទៅជាការពិតទី2មិនមែនត្រឹមតែឲ្យតម្លៃទេឲ្យការគ្រប់គ្រងផ្នែកហិរញ្ញវត្ថុបើនេះថាបើអ្នកឯងចង់ធ្វើអ្នកឯងចង់សាកអ្នកឯងមានលទ្ធភាពនឹងសាកហើយគ្រប់គ្រងទី3គឺគ្រប់គ្រងផ្លូវចិត្តទឹកចិត្តមកជំរុញទឹកចិត្តថាអ្នកឯងពិតជាការសម័យរបស់អ្នកឯងគឺស័ក្តិសមនឹងសមត្ថភាពនិងលទ្ធភាពដែលអ្នកឯងមានបាទនេះគឺជាការលើកទឹកចិត្តជំរុញដើម្បីឲ្យមានសុបិនទី2ធ្វើម៉េចឲ្យคล้ายទៅជាការបង្កើតដើម្បីឲ្យមនុស្សយើងនេះហ៊ានបើប្រជាជាតិមួយคล้ายទៅជាអ្នកបង្កើតបានពាក្យបង្កើតមាន2ដូចវាខ្មិនខាងដើមដែលជជែកគ្នាពីមុនថាយើងអាចយករបស់ចាស់ទៅច្នៃទៅច្នៃប្រឌិតដើម្បីឲ្យល្អជាងមុនឲ្យប្រសើរជាងមុនអ្នកបង្កើតទី2គឺបង្កើតថ្មីតើការបង្កើតឡើងបង្កើតដោយរបៀបណាទី1មនុស្សនឹងតើតែមនុស្សនឹងមានចំណេះដឹងពិតចំណេះដឹងពិតដូចខ្ញុំជម្រាបជូនអញ្ចឹងគឺមិនមែនជាចំណេះដឹងដែលខ្មែរយើងប្រើពាក្យខ្ញុំចង់ពន្យល់ចេះទីថាខ្មែរយើងប្រើពាក្យថាចេះដឹងប៉ុន្តែជាទូទៅអ្នករៀនសូត្រតាមរយៈការស្រាវជ្រាវរបស់ខ្ញុំកន្លងមកមានអ្នកចេះតែមិនអត់មានអ្នកដឹងបានត្រឹមតែចេះតែអត់ដឹងខ្ញុំលើកឧទាហរណ៍បើសួរថាកាហ្វេគឺជាអីគឺជាអាហារភេសជ្ជៈដែលយើងញ៉ាំហេតុអីបានយើងញ៉ាំកាហ្វេអត់ដឹងបាទនឹងតែខ្ញុំចង់និយាយថាគាត់មិនមែនចេះដឹងទេគាត់ចេះតែគាត់អត់ដឹងអញ្ចឹងដើម្បីคล้ายខ្លួនទៅជាអ្នកបង្កើតបានដើម្បីធ្វើឲ្យមនុស្សហ៊ានបង្កើតបានធ្វើឲ្យមនុស្សនឹងចេះហើយដឹងនៅចាស់យើងហៅអ្នកចេះដឹងពិត
ទី2គឺឲ្យមនុស្សនឹងកសាងទំនុកចិត្តរបស់ខ្លួនថ្ងៃនេះខ្ញុំមានឱកាសជម្រាបជូនមេដាបេដាពេលកូនប្រឡងយកកូនទៅអុជធូបបាបនស្រន់នេះបង្ហាញនៅដូចជួយឲ្យកូននឹងខ្វះទំនុកចិត្តចឹងបាទមិនមែនជួយលើកទឹកចិត្តកូនទេថ្ងៃនេះខ្ញុំចង់និយាយថាការគ្រប់គ្រងដើម្បីឲ្យមនុស្សខ្លាចជាអ្នកបង្កើតទុកចិត្តខ្លួនឯងថាខ្លួនឯងចេះហើយអាចបង្កើតបានអញ្ចឹងទី1ចំណេះដឹងពិតដែលមានសមត្ថភាពហើយបង្កើននៅទំនុកចិត្តទី3មើលឃើញឱកាសបាទមានឱកាសច្រើនណាស់គឺមនុស្សមើលឃើញឱកាសដើម្បីនឹងឆក់យកឱកាសហ្នឹងមកបង្កើតទី4មានភាពយុត្តិធម៌ក្នុងសង្គមអ្នកដែលចេះពិតត្រូវបានទទួលស្គាល់និងឲ្យតម្លៃអញ្ចឹងធ្វើឲ្យមនុស្សនឹងមានមោទនភាពដើម្បីនឹងអភិវឌ្ឍខ្លួនឈានទៅរកជាអ្នកបង្កើតហើយនឹងចុងក្រោយបំផុតដូចខ្ញុំជំរាបជូនអញ្ចឹងគឺការស្រាវជ្រាវការបង្កើតបានលុះត្រាតែមនុស្សនោះមានការស្រាវជ្រាវហើយខ្ញុំចង់បញ្ជូនសារនេះថាប្រទេសណាក៏ដោយដែលគ្មានការស្រាវជ្រាវគឺប្រទេសនោះប្រៀបបានគេហៅថាប្រទេសដែល blind ដែលងងឹតអត់ដឹងអីទាំងអស់បើដូច្នេះខ្ញុំចង់ថាបើសិនជាចង់ឲ្យប្រជាជាតិខ្ញុំសរុបមកវិញប្រជាជាតិមួយដែលអាចคลายទៅជាអ្នកបង្កើតបានធ្វើម៉េចឲ្យប្រជាជាតិនោះមានសមត្ថភាព educate for all បាទទី2ឲ្យប្រជាជាតិនោះមានទំនុកចិត្តកសាងនឹងទំនុកចិត្តមានន័យថាចេះឲ្យច្បាស់ធ្វើឲ្យបានពិតប្រាកដដឹងខុសដឹងត្រូវនិងទី3ផ្ដល់ឱកាសឲ្យគាត់មើលឃើញឱកាសថាគាត់អាចប្រើប្រាស់សមត្ថភាពគាត់ដើម្បីទៅបង្កើតអីថ្មីបានទី4គឺមានយុត្តិធម៌ក្នុងសង្គមមានន័យថាអ្នកដែលចេះត្រូវបានទទួលឱកាសដើម្បីคลายទៅជាអ្នកបង្កើតហើយនឹងអ្វីដែលខ្ញុំចង់ក្រោយបំផុតគឺធ្វើម៉េចឲ្យមានកញ្ចប់ឲ្យមានវិនិយោគទៅលើការសិក្សាស្រាវជ្រាវនោះនឹងមានអ្នកបង្កើតថ្មីសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទី1ឈានទៅចូលបេក្ខជនទី2តើបេក្ខជនមានសារអ្វីដែលចង់និយាយបំផុតដើម្បីដោះស្រាយបញ្ហាជាកលឹះថាតើត្រូវធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងហ៊ានសុបិននិងតើត្រូវធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងក្លាយជាអ្នកបង្កើតសូមអញ្ជើញមានរយៈពេល5នាទីបាទជាថ្មីម្ដងទៀតសូមក្រាបថ្វាយបង្គំគុណចាស់គ្រប់អង្គហើយនឹងអរគុណណាស់ដល់បងប្អូនទាំងអស់ជាពិសេសគណៈកម្មការដែលលោកបានប្រឹងប្រែងបាទពេលវេលាយ៉ាងយូរបាទបងប្អូនខ្លះអាចចេញចូលបានប៉ុន្តែគណៈកម្មការដូចជាមាន pressure ច្រើនបាទខ្ញុំសូមចូលប្រធានបទតែម្ដងបាទតើបញ្ហាកន្លឹះឲ្យខ្លះទៅណាដើម្បីឲ្យជំរុញណាលើកកម្ពស់ឲ្យប្រជាពលរដ្ឋយើងជាពិសេសយុវជនបាទចំនួនក្រោយរបស់យើងបាទយុវវ័យរបស់យើងឲ្យគាត់មានក្តីសុបិនណាឲ្យមានក្តីសុបិនមិនតូចទៀតឲ្យក្តីសុបិនឲ្យធំហើយហ៊ានបង្កើតអ្វីដែលថ្មីណាបាទអញ្ចឹងសម្រាប់ខ្ញុំបាទផ្ទាល់គឺខ្ញុំបាទមានបទពិសោធន៍នឹងកិច្ចការទាំងនេះដោយសារតែខ្ញុំបាទចេញអំពីគ្រួសារដ៏ក្រីក្រដែលលំបាកពីជនបទបាទចុះអ្វីដែលខ្ញុំបាទមានបទពិសោធន៍មកដល់ចំណុចនេះអាចចាត់ទុកថាដោយសារតែខ្ញុំបាទហ៊ានសុបិនបាទហ៊ានថ្លើមធំហ៊ានសុបិនហ៊ានគិតអីដែលធំដែលខុសពីអ្វីដែលខ្លួនកំពុងតែមានពេលដែលក្នុងវ័យកុមារនោះបាទអញ្ចឹងចំណុចនេះខ្ញុំអាចឲ្យតម្លៃបាទទៅលើទី1គឺក្រុមគ្រួសារបាទគឺម្ដាយខ្ញុំតែងតែជំរុញទឹកចិត្តថាកូនខំរៀនទៅព្រោះម្ដាយអត់មានអីចែកឲ្យកូនទេម្ដាយអត់ចេះទេបាទអញ្ចឹងចំណុចនេះមួយហើយដែលធ្វើឲ្យខ្ញុំសុបិនខ្ញុំមានន័យថាទទួលការជំរុញចិត្តអំពីក្រុមគ្រួសារបាទទី2គឺយើងអាចមានក្តីសុបិនគន្លឹះទី2គឺពិតជាបាទសាលារៀនសិភៅដែលយើងរៀនគ្រូដែលយើងបានជួបពិតជាអ្នកដែលមានឥទ្ធិពលនៅលើការគិតរបស់យើងការស្រមើស្រមៃរបស់យើងក្តីសុបិនរបស់យើងខ្ញុំចាំបានថាពេលដែលខ្ញុំបាទរៀនមកដល់វិទ្យាល័យបាទមានការរើសអើងដោយសារពេលនោះសាស្ត្រាចារ្យមួយចំនួនក៏ថាបើអត់រៀនគួរមួយគាត់ទេគាត់ដូចមិនសូវហៅយើងអីទេសូមអធិស្ឋានណាអាហ្នឹងវាជាក់ស្ដែងអញ្ចឹងប៉ុន្តែមានសាស្ត្រាចារ្យខ្លះលោកពិតជាផ្ដល់កម្លាំងចិត្តឲ្យយើងណែបាទនេះហើយដែលបណ្ដោះនៅក្តីសុបិនរបស់យើងបាទហើយអ្វីដែលខ្ញុំចងចាំមិនបំភ្លេចបាននោះជាពិសេសនៅពេលដែលខ្ញុំបានចូលរៀនថ្នាក់បន្តថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យបញ្ញាសាស្ត្រខ្ញុំបានអានសិភៅ
ដែលជំរុញទឹកចិត្តមែនទែនបាទសភៅនោះគឺនិពន្ធដោយអាដាមឃូបាទដែលមានចំណងជើងថា Master Your Mind Design Your Destiny បាទហើយនឹង Seven Habits ដែលរៀននៅក្នុងថ្នាក់ Personal Growth បាទពេលនោះខ្ញុំមានអារម្មណ៍ថាខ្ញុំសប្បាយចិត្តមែនទែនបានសភៅមួយនេះអានខ្ញុំអានយល់ជាភាសាអង់គ្លេសហើយចាប់ផ្ដើមខ្ញុំមានគំនិតថាខ្ញុំនឹងដើរតួនាទីជាអ្នកដែលជំរុញទឹកចិត្តយុវជនថាឲ្យមានក្តីសុបិនពីព្រោះកាលណាយើងហ៊ានសុបិនយើងហ៊ានធ្វើពីនោះលទ្ធផលវានឹងផ្ដល់ឲ្យយើងជាបណ្ដាបណ្ដាបាទអញ្ចឹងខ្ញុំឲ្យតម្លៃទៅលើសភៅដែលយើងអានគ្រូដែលយើងបានជួបហើយនឹងមួយទៀតគឺការគ្រប់គ្រងអំពីសង្គមយើងទាំងមូលគឺរាជរដ្ឋាភិបាលដែលលោកផ្ដល់ឱកាសឲ្យយើងសុបិនបានគាត់មិនចាប់យើងដាក់គុកទេគ្រាន់តែយើងហ៊ានសុបិននោះបាទអញ្ចឹងនេះជាគន្លឹះសំខាន់សំខាន់ដែលដើម្បីជាកម្លាំងសរុបមួយណាជំរុញឲ្យយុវជនយើងឲ្យមនុស្សខ្មែរយើងហ៊ានសុបិនបាទពីព្រោះយើងក៏មានធ្លាប់មានប្រវត្តិដ៏អស្ចារ្យដែរយើងកសាងអាណាចក្រមួយដ៏អស្ចារ្យអញ្ចឹងយើងក៏អាចសុបិនអស្ចារ្យហើយបង្កើតស្នាដៃអស្ចារ្យសម្រាប់ខ្លួនជំនាន់យើងក៏ដូចជាកូនចៅយើងជំនាន់ក្រោយបានដែរបាទការបង្កើតថ្មីគឺកាលណាយើងហ៊ានសុបិនហើយការបង្កើតថ្មីគ្រាន់តែយើងត្រូវការ coach បន្ថែមណាបាទមានន័យថាយើងត្រូវមានគន្លឹះមួយទៀតយើងត្រូវការគ្រូបង្វឹកណាឬក៏ mentoring coaching បាទនេះជារឿងដែលសំខាន់ណាស់កុំភ្លេចគុណគ្រូឲ្យសោះបាទគ្រូបង្វឹកយើងទោះបីយើងដឹងហើយសុបិនឃើញហើយប៉ុន្តែបើខ្វះគ្រូបង្វឹកខ្វះអ្នកជំរុញចិត្តឧទាហរណ៍ថាយើងដឹងហើយថាជិះកង់របៀបម៉េចប៉ុន្តែបើគ្រូអត់ប្រាប់យើងថាឯងជិះបានមកពេលនោះយើងពិបាកដែរយើងពិបាកអត់ហ៊ានជិះទេមានន័យថាយើងអត់ហ៊ានបថុយប្រឋានក្នុងការធ្វើសកម្មភាពឲ្យស្របទៅតាមសេចក្តីសុបិនដែលយើងចង់បាននោះបាទសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទាំងពីរឥឡូវនេះឈានដល់វគ្គសួរឆ្លើយលើការដោះស្រាយបញ្ហាជាដំបូងក្នុងនាមខ្ញុំជាអ្នកសម្របសម្រួលខ្ញុំសូមធ្វើការចាប់ផ្ដើមសួរជាមុនកម្ពុជារបស់យើងក៏ចង់ខ្លាយទៅជាកម្ពុជាដែលប្រជាជាតិយើងហ៊ានសុបិននិងខ្លាយទៅជាប្រជាជាតិដែលអ្នកបង្កើតដែរតែអ្វីដែលជាឫសគល់ដែលធ្វើឲ្យយើងមិនទាន់អាចខ្លាយជាប្រជាជាតិដែលថាជាអ្នកហ៊ានសុបិនឬក៏ប្រជាជាតិដែលជាអ្នកបង្កើតដ៏អស្ចារ្យនៅក្នុងពិភពលោករបស់យើងអញ្ចឹងសូមបេក្ខជនទី2មុនហើយបន្តមកបេក្ខជនទី1ឆ្លើយដូចគ្នាបាទសូមអរគុណបាទអ្វីដែលធ្វើឲ្យយើងនៅតែមានឧបសគ្គនៅក្នុងរឿងនេះខ្ញុំនៅតែខ្ញុំបាទនៅតែយល់ថាគឺរឿងរ៉ាវទាំងអស់នោះបុគ្គលទាំងអស់នោះអត់មានវាសនាដូចខ្ញុំបានជួបក្រុមគ្រួសារអ្នកម្ដាយដែលមានការអពុកម្ដាយក្រុមគ្រួសារដែលមានការជំរុញកម្លាំងចិត្តបាទជួបគ្រូដែលមានសន្តានចិត្តដែលចង់ឃើញយើងវាសនាយើងថ្កុំថ្កើងបានអានសិភើដែលជាកតាជំរុញបាទអញ្ចឹងកាលណាយើងអ្វីដែលផ្ទុយពីលក្ខណៈដូចខ្ញុំពណ៌នាពីខាងដើមនោះគឺជាឧបសគ្គហើយដែលនាំឲ្យគាត់មិនហ៊ានសុបិនដែលនាំឲ្យគាត់មិនហ៊ានធ្វើបាទអញ្ចឹងក្នុងន័យនេះមួយផងដែរយើងឃើញថាសង្គមយើងខ្ញុំនិយាយក្នុងន័យម្យ៉ាងទៀតគឺថាទន្ទឹមនឹងអ្វីដែលលក្ខណៈល្អអំបញ្ញមិញនៅខ្ញុំរៀបរាប់ក៏មានលក្ខណៈអវិជ្ជមានមួយចំនួននៅក្នុងសង្គមរបស់យើងបាទជាពិសេសខ្ញុំលើកត្រង់ត្រង់តែម្ដងដូចជាវប្បធម៌ការក្តិចត្រួយណាបាទវប្បធម៌ក្តិចត្រួយការច្រណែនការឈ្នានីសបាទឃើញយើងហើបឃើញយើងល្អឃើញយើងប្រសើរហ្នឹងគឺថាអត់បានឯក្តៅក្ហាយបាទនេះក៏ជាអ្វីមួយដែលវានៅក្នុងផ្នត់កំណត់ដល់យូរលង់ដែលយើងគួរដូចថាបដូរណាបាទពួកយើងមិនហ៊ានយើងធ្វើអីវាមិនកើតទេព្រោះវាកើតរួចមកហើយប៉ុន្តែយ៉ាងហោចណាស់ក៏ចាប់ពីពេលនេះទៅយើងសុំបដិញ្ញាទាំងអស់គ្នាថាយើងបដូរអំពីវប្បធម៌ក្តិចត្រួយជន់ពលិចឲ្យមកជាវប្បធម៌អបអសាទរ share ណាគេ share ហ្នឹងគឺថាអបអសាទរលើកដំកើងផ្ដល់ឱកាសបើកឱកាសដើម្បី
កុំឲ្យគិតក្នុងផ្នត់កំណត់ដែលតូចមានន័យថាត្រូវគិតក្នុងន័យទូលំទូលាយព្រោះយើងមានតែ16លានអ្នកទេហើយបើយើងឡាយតែជន់គ្នាឡាយតែពន្លិចគ្នាក្តិចគ្នាតើយ៉ាងម៉េចប្រងឲ្យអស់តែម្ដងឬយ៉ាងណាបាទនេះគឺជាអ្វីមួយដែលខ្ញុំសង្កេតឃើញជាក់ស្ដែងនៅក្នុងសង្គមរបស់យើងបាទអញ្ចឹងទេវាជារណាំងមួយទៀតផងដែរគឺអាចថាប្រព័ន្ធអប់រំរបស់យើងក៏នៅមានកម្រិតដែលអត់ទាន់បានយកចិត្តទុកដាក់ជំរុញឲ្យបានខ្ពស់ទៅលើផ្នែកមួយនេះដែលវាមានសារៈសំខាន់មានន័យថាម៉េចកម្មវិធីសិក្សាយើងអត់បានបញ្ចូលណាឧទាហរណ៍ដូចថាខ្ញុំរៀន12ឆ្នាំបូកបរិញ្ញា4ទៀតអត់ទាន់រកឃើញជួបសភៅ Seven Habit អីទេណាតើចូល Master Degree បានរៀនថ្នាក់ Personal Growth បានជួបឧទាហរណ៍ណាបាទមានន័យថាវាជាកម្មវិធីសិក្សាដែលមានឥទ្ធិពលណាប៉ុន្តែយើងអត់បានរៀបចំឲ្យមានបែបនេះឬមួយទៀតអាចពាក់ព័ន្ធទៅនឹងសមត្ថភាពឬក៏គុណភាពនៃការបង្រៀនមួយចំនួនសាស្ត្រាចារ្យមួយចំនួនដែលលោកអត់ទាន់បានផ្ដល់ការយកចិត្តទុកដាក់ទៅដល់ការជំរុញការលើកទឹកចិត្តទៅលើគេហៅថាទៅលើឲ្យមនុស្សហ៊ានសម័យឲ្យមនុស្សហ៊ានសុបិនណាបាទហើយនឹងឲ្យមនុស្សហ៊ានធ្វើបង្កើតជាផលជាផ្លែជាផ្កាសម្រាប់គ្រួសារសម្រាប់សង្គមរបស់យើងសម្រាប់កិត្តិយសប្រទេសជាតិរបស់យើងទាំងមូលបាទសូមអរគុណបាទបាទជាបន្តសូមអញ្ជើញបេក្ខជនទី1សូមមេត្តាឆ្លើយសំណួរមិញបាទខ្ញុំថាមិនដំណោះស្រាយដើម្បីឲ្យប្រទេសកម្ពុជាយើងប្រជាជាតិយើងអាចសុបិនបានមែនមនុស្សម្នាក់សុបិនទេប្រជាជាតិយើងសុបិនមនុស្សម្នាក់មិនអាចសុបិនហើយធ្វើឲ្យប្រជាជាតិមួយអស់ចាបានមិនអាចទៅរួចទេអញ្ចឹងក្នុងប្រធានបទនេះនិយាយឲ្យប្រជាជាតិយើងហ៊ានសុបិនហើយប្រជាជាតិយើងខ្លាចទៅជាអ្នកបង្កើតឥឡូវខ្ញុំនិយាយពីរឿងសុបិនសិនបើមនុស្សហ៊ានសុបិនបានលុះតាតែមនុស្សហ្នឹងយើងប្រើពាក្យឲ្យសាមញ្ញថាមនុស្សហ្នឹងអាងអីសុបិនហ្នឹងអាងអីបាទអាងសមត្ថភាពបាទនេះគឺជាចំណុចគ្រឹះមួយតើអ្នកឯងសុបិនហ្នឹងអាងសមត្ថភាពបងតើសមត្ថភាពរបស់ឯងធ្វើបានអត់ថាធ្វើបានពីព្រោះខ្ញុំមានលទ្ធភាពខ្ញុំមានអីទៀតខ្ញុំមានឱកាសមានអ្នកជួយខ្ញុំច្រើនណាបាទដើម្បីធ្វើឲ្យសុបិនខ្ញុំคลายទៅជាការពិតអញ្ចឹងបានកន្លែងនេះខ្ញុំចង់និយាយថាកុំឲ្យមូលធនមនុស្សដែលមានទុននេះអត់ដែរគិតរឿងខ្លួនឯងទេបងប្អូនកុំឲ្យយល់ច្រឡំមនុស្សបើសិនជាមនុស្សនឹងពិតជាមូលធនមនុស្សមែនមនុស្សនឹងក្បាលមនុស្សនឹងគិតគឺគិតពីរឿងជាតិគិតពីរឿងប្រជាជាតិមួយអត់ដែរគិតខ្លួនឯងទេបើធំតែធ្វើដើម្បីខ្លួនឯងមនុស្សនឹងអត់ចាំបាច់រៀនដល់បណ្ឌិតទេនេះខ្ញុំនិយាយអញ្ចឹងតាមការស្រាវជ្រាវរបស់ខ្ញុំបាទបើធំតែរកបាយហូបសម្រាប់ខ្លួនឯងមិនពិបាកទេអញ្ចឹងបានអ្នកខ្លះគេថាចុះមករៀនដល់បណ្ឌិតហើយមិនក៏មិនមានលុយដូចគេគេអត់បណ្ឌិតផងមិនក៏គេមានលុយការយល់ខុសគ្នាបាទការយល់ខុសគ្នាអញ្ចឹងបងប្អូនចង់គិតថាមូលធនមនុស្សសំដៅទៅលើអីយើងមាននិយមន័យច្បាស់លាស់អញ្ចឹងមកខ្ញុំថាសូមធ្វើម៉េចឲ្យប្រជាជាតិយើងទី1អ្នកដែលសុបិនបានសុបិនហើយអ្នកដែលសុបិនមិនបានជួយគ្រប់គ្រងអ្នកដែលសុបិនបាទនេះគឺជាចំណុចដំណោះស្រាយមួយកន្លឹះគុំសុបិនមិនបានហើយបង្កើតទៅជាអបិសកបាទខ្ញុំពេលដែលខ្ញុំមើល Facebook ខ្ញុំឃើញនិស្សិតម្នាក់ទៅប្រឡងដឹងជាគាត់ទៅប្រឡងអីខ្ញុំមិនបានចាប់រងបានមេដៃមាសពីសក់គេមេដៃប្រាក់ឲ្យតែបានខ្ញុំថាម៉េច Congratulation You are the hero of Cambodia ខ្ញុំអត់បានសុបិនទៅដល់គាត់ទេតែគាត់មានសុបិនមួយខ្លាយជាការពិតខ្ញុំជួយគ្រប់គ្រងគាត់ព្រោះគាត់ជាខ្មែរបងប្អូនដែលលើពាក្យ Globalization សកលភាវូបនីយកម្មគេគិតទៅដល់ការប្រកួតប្រជែងនៅសកលលោកគេមិនមែនមកប្រកួតប្រជែងនឹងខ្មែរគ្នាឯងនៅក្នុងបន្ទប់នេះទេបាទនៅពេលដែលគេបង្កើតផ្លែទ្រប់មួយផ្លែប្របែកមួយគេមិនមែនបង្កើតដើម្បីញ៉ាំក្នុងគ្រួសារទេគេបង្កើតប្របែកហ្នឹងដើម្បីបញ្ជូនចេញទៅលក់នៅក្រៅប្រទេសនេះគឺជាសុបិនហើយសុបិននេះអាចខ្លាយទៅជាការពិតបានតាមរយៈការបង្កើតយ៉ាងមិនប្រធានបទ2នេះជាប់គ្នាអញ្ចឹងខ្ញុំសូមបូកសរុបមកវិញថាដំណោះស្រាយងាយស្រួលទេងាយស្រួលទេគ្មានអីដែលមនុស្សធ្វើមិនបានបើមនុស្សចង់ធ្វើប៉ុន្តែនរណាអ្នកធ្វើមុនអ្នកណាអ្នកព្រួយផ្ដើមមុនគឺទី1អ្នកមានអំណាច
ចឹងបានប្រធានបទថ្ងៃនេះយើងមកនេះគឺក្នុងអត្ថន័យរួមគឺ leadership អ្នកមានអំណាចផ្ដល់ឱកាសឲ្យអ្នកមានសមត្ថភាពធ្វើផ្ដល់សមត្ថភាពឲ្យអ្នកសុបិនធ្វើដើម្បីឲ្យសុបិនคลายទៅជាការបិទហើយបើសុបិនคลายទៅជាការបិទប្រជាជាតិមួយនឹងអស់ចាហើយខ្ញុំបានផ្ដាំធ្វើការផ្ដាំផ្ញើវិញហើយបងប្អូនរងចាំមើលទាំងអស់គ្នាប្រទេសមួយដែលគ្មានការពិសោធន៍ប្រទេសនោះមិនអាចคลายទៅជាប្រទេសអស់ចាបានទេបើមានតែប្រទេសដែលមានពិសោធន៍ការសិក្សាស្រាវជ្រាវអញ្ចឹងបាននៅប្រទេសជឿនលឿនគេធ្វើអីគេផ្ដល់ឱកាសសាស្ត្រាចារ្យទាំងអស់បណ្ឌិតទាំងអស់ត្រូវតែធ្វើការសិក្សាស្រាវជ្រាវបើអ្នកឯងមិនធ្វើការសិក្សាស្រាវជ្រាវអ្នកឯងអត់អាចទទួលងារជា professor បានទេអ្នកឯងអត់អាចទទួលងារជាបណ្ឌិតបានទេបើនេះគឺជាឱកាសដែលអ្នកណាជាអ្នកបង្កើតអ្នកមានអំណាចមេដឹកនាំជាអ្នកបង្កើតដើម្បីឲ្យអ្នកសុបិនคลายទៅជាការពិតអញ្ចឹងមានពីរមិនមែនប្រជាជាតិទាំងអស់អាចសុបិនបានដូចគ្នាទេមិនមែនទេតែអ្នកដែលពូកែដែលយើងប្រធានបទយើងមូលធនមនុស្សគឺជាអ្នកដែលសុបិនខ្លាំងមែនទែនសុបិនធំមែនទែនហើយអាចធ្វើបានអញ្ចឹងគ្រប់គ្រងអ្នកដែលសុបិនធំឲ្យធ្វើបានបើដូច្នេះសរុបមកវិញគឺពាក្យពីរនេះគឺមានអត្ថន័យមួយសំខាន់ដែលខ្ញុំចង់ផ្ញើសារនេះជូនសូមអរគុណបាទឈានដល់សំណួររបស់ខ្ញុំទី2នៅពេលដែលយើងនិយាយពីរឿងចង់ឲ្យវាកើតគឺយើងត្រូវការបង្កើតវាទើបវាកើតអញ្ចឹងខ្ញុំសួរទៅបេក្ខជនទាំងពីរតែម្ដងថាពួកយើងនឹងថាបានមកអ្នកនៅក្នុងនឹងទាំងអស់គ្នានេះឬក៏នៅខាងក្រៅប៉ុន្តែយើងនិយាយពួកយើងពេលនេះឮសំឡេងពួកយើងទាំងអស់គ្នានេះតើពួកយើងត្រូវធ្វើអី3ឲ្យខានតែបានដើម្បីឲ្យប្រជាជាតិយើងคลายទៅជាប្រជាជាតិហ៊ានសបិននិងអ្នកបង្កើតសូមអញ្ជើញពីអាដាមទី1បាទខ្ញុំឲ្យ3ចំណុចដែលខ្លីទី1ឲ្យតម្លៃដាច់ខាតខ្ញុំប្រើពាក្យតម្លៃដាច់ខាតទៅមនុស្សដែលចេះពិតកុំផ្ដល់តម្លៃទៅមនុស្សខ្លែងខ្លាចឲ្យតម្លៃពិតទៅមនុស្សដែលចេះពិតទី2ឲ្យឱកាសទៅមនុស្សដែលចេះពិតដើម្បីនឹងធ្វើការអភិវឌ្ឍទី3ផ្ដល់ការគ្រប់គ្រងនិងលើកទឹកចិត្តនិងផ្ដល់កិត្តិយសដំណោះស្រាយ3នេះប្រជាជាតិនឹងល្អខ្ញុំលើកឧទាហរណ៍ជូនបាទគំលោកជាជួយប្រទេសក្រីក្រមើលធនធានមនុស្សស្មើនឹងដុំថ្មតែប្រទេសអ្នកមានមើលធនធានមនុស្សគឺជាក្របពេជ្រដែលគេអាចឆ្នៃបានហើយខ្ញុំចង់យកវេទិកាថ្ងៃនេះនិយាយជូនពាក្យអាហាររូបកោនេះគឺទិញមនុស្សបើទិញធនធានមនុស្សដែលជាដុំថ្មយកទៅឆ្នៃឲ្យទៅជាក្របពេជ្របានគេឆ្លាតគេស្មាតគេអត់ហាទេចឹងបានប្រទេសគេคลายទៅជាប្រទេសមហាអំណាចបាទដោយសារប្រទេសគេមានអីមានមូលធនមនុស្សដោយសារប្រទេសគេមានអីមានយុទ្ធសាស្ត្រនិងគោលនយោបាយឆ្លាតនេះខ្ញុំចង់បើកវេទិកាចឹងដំណោះស្រាយតែ3ដោយខ្លីផ្ដល់តម្លៃពិតឲ្យមនុស្សចេះពិតផ្ដល់ឱកាសឲ្យមនុស្សចេះពិតធ្វើឲ្យមនុស្សចេះពិតសុបិនហើយមនុស្សដែលមិនអាចសុបិនបានគ្រប់គ្រងមនុស្សដែលសុបិនពិតហើយនឹងទី3ផ្ដល់តម្លៃនិងកិត្តិយសជូនអ្នកដែលធ្វើបានបាទខ្ញុំសូមអរគុណបាទសូមអញ្ជើញបេក្ខជនទី2បាទសូមអរគុណបាទអញ្ចឹងគន្លឹះ3ដើម្បីជំរុញឲ្យប្រជាជាតិរបស់យើងជាពិសេសយើងទាំងអស់គ្នានៅទីនេះបាទអាចបណ្ដោះនៅក្តីសុបិនជំរុញនៅក្តីសុបិនសម្រាប់ខ្លួនយើងសម្រាប់ប្រជាជាតិយើងសម្រាប់គ្រួសារយើងបាទទី1គឺយើងទាំងអស់គ្នាគឺត្រូវចាប់ផ្ដើមពីខ្លួនយើងដែលហ៊ាននិយាយថាខ្ញុំមានក្តីសុបិនដែលហ៊ានអះអាងថាខ្ញុំជឿជាក់ថាខ្ញុំអាចធ្វើបានអាចនិយាយទាំងអស់គ្នាបានទេបាទ
ខ្ញុំមានក្តីសុបិនខ្ញុំអាចធ្វើបានបាទសូមអរគុណបាទគុណលឹះទី2បាទគឺយើងពិតជាត្រូវការអ្នកជំរុញគ្រប់ត្រដែលកត្តាជំរុញគ្រប់ត្រនោះគឺទី1គឺមនុស្សដែលនៅជួបនឹងយើងអាចក្នុងន័យជាពួកម៉ាក់ជាមិត្តភ័ក្តិអាចក្នុងន័យជាបងប្អូនក្រុមគ្រួសារយើងអាចជាគ្រូបង្រៀនរបស់យើងគ្រូបង្វឹករបស់យើងបាទគឺចាំបាច់ណាស់យើងត្រូវរកអ្នកទាំងអស់នោះដើម្បីមកគ្រប់គ្រងយើងមកគ្រប់គ្រងយើងហើយនឹងទី3គឺខ្ញុំលើកទឹកចិត្តឲ្យមានការអានសៀវភៅឲ្យមានការស្ដាប់ជា YouTube ឬក៏មើល YouTube ដែលមានលក្ខណៈជាការជំរុញចិត្តឲ្យមានក្តីសុបិនហើយនឹងឲ្យធ្វើពីព្រោះវាពិតជាត្រូវការកម្លាំងទាំងអស់នោះជំរុញយើងដើម្បីដោយសារយើងវាចេញមកវាកន្លែងបាក់ស្បាតណាយើងបាក់ស្បាតណាបាទយើងដឹងហើយយើងឆ្លងកាត់នៅប្រវត្តិសាស្ត្រដែលបាក់ស្បាតអញ្ចឹងគឺយើងពិតជាត្រូវការណាបាទស្ដាប់ម្ដងហើយត្រូវស្ដាប់ម្ដងទៀតមើលម្ដងហើយត្រូវមើលម្ដងទៀតដើម្បីឲ្យយើងហ៊ានពិតប្រាកដបាទសូមអរគុណបាទបាទដោយសារយើងឈានដល់ទីបញ្ចប់សូមឈានដល់វគ្គសរុបខ្លឹមសារដែលជាវគ្គទី3រយៈពេល5នាទីទៅលើប្រធានបទតើធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងហ៊ានសុបិននិងតើធ្វើដូចម្តេចឲ្យប្រជាជាតិយើងក្លាយជាប្រជាជាតិអ្នកបង្កើតរយៈពេល5នាទីសូមអញ្ជើញពីបេក្ខជនទី2មុនសូមអញ្ជើញ5នាទីបាទសូមអរគុណបាទដូចខ្ញុំបាទបានលើកពីខាងដើមរួចអស់ហើយពាក់ព័ន្ធទៅនឹងប្រធានបទនេះប៉ុន្តែខ្ញុំបាទសូមនិយាយមួយជ្រុងវិញបាទដែលខ្ញុំគិតថានេះជាឱកាសដែលខ្ញុំអាចនិយាយបានខ្ញុំពិតជាមានទឹកចិត្តបាទសប្បាយរីករាយមានមោទនភាពមែនទែនតាមការពិតទៅកម្មវិធីនេះអញ្ជើញខ្ញុំនេះជាលើកទី2បាទលើកទី1ខ្ញុំបដិសេធហើយខ្ញុំរវល់អីចឹងទៅបាទមិនបដិសេធទេប៉ុន្តែពេលនោះវាពេលខ្លះគេហៅថាណាសំខាន់ជាងណាបាទពេលនោះខ្ញុំអត់ទាន់ឃើញមើលភាពសំខាន់នៅកន្លែងនេះអញ្ចឹងហើយខ្ញុំមានកិច្ចការមួយផ្សេងទៀតខ្ញុំបានសម្រេចចិត្តថាខ្ញុំសូមអធិស្ឋានលោកគ្រូរដ្ឋាប៉ុន្តែថ្ងៃនេះខ្ញុំបានចូលរួមតាំងពីដើមមកបាទខ្ញុំឃើញថាកម្មវិធីនេះពិតជាមានតម្លៃមែនទែនបាទជាកម្មវិធីមួយដែលយើងមើលទៅគឺជាចំណុចចាប់ផ្ដើមដែលធ្វើឲ្យស្រុកយើងដែលមានកម្មវិធីបែបនេះគឺធ្វើឲ្យយើងចាប់ផ្ដើមចេះគិតចេះស្រឡាញ់គ្នាចេះដោះខាត់គ្នាចេះជំរុញទឹកចិត្តគ្នាបាទមានន័យថានេះជាកម្មវិធីមួយដែលជាកាតាលីករមួយយ៉ាងសំខាន់ណាស់ដែលជំរុញឲ្យយើងចង់បានឲ្យមនុស្សទាំងអស់គ្នាណាយុវជនយើងទាំងអស់គ្នាអ្នកទាំងអស់គ្នានៅទីនេះមានស្មារតីរួបរួមគ្នាសាមគ្គីភាពចំពោះគ្នាបំបត្តិនៅវប្បធម៌ក្តិចត្រួយគ្នាបំបត្តិនៅការដែលគេហៅថាច្បាំងគ្នាដើម្បីឈ្នះរៀងខ្លួនណាយើងឃើញ spirit របស់វានៅកន្លែងហ្នឹងណាការព្រលឹងរបស់វានៅកន្លែងហ្នឹងគឺថាទោះបីយើងទៅចែកគ្នារកឫសគល់ការពារគំនិតគ្នារៀងខ្លួនប៉ុន្តែជួយចែកមិនមែនដើម្បីច្បាំងគ្នាទេបាទគឺដើម្បីរកចំណុចជោគជ័យរកចំណុចរីកចម្រើនណាទាំងអស់គ្នាមានន័យថាម៉េចមានន័យថានេះជាសិក្ខាសាលាមួយបាទនេះជាការប្រកួតប្រជែងមួយដែលនាំឲ្យមានខ្មែរមានការរីកចម្រើនមានការស្រឡាញ់គ្នាមានសាមគ្គីភាពចំពោះគ្នាណាដែលជំរុញឲ្យខ្ញុំជឿថាបន្ទាប់ពីជាពិសេសយុវជនដែលបញ្ចប់អំពីកម្មវិធីនេះដែលបានចូលរួមក្នុងកម្មវិធីនេះហើយគាត់នឹងអាចបណ្ដោះនៅបើកចិត្តដើម្បីឲ្យគាត់មានក្តីសុបិនហើយដើម្បីឲ្យគាត់ហ៊ានធ្វើបាទខ្ញុំជឿថាអ្វីដែលស្ថាបនិកកម្មវិធីនេះដែលគាត់ធ្វើនេះគឺពិតជាចេញពីក្តីសុបិនរបស់គាត់ហើយនឹងគាត់ហ៊ានធ្វើឥឡូវនេះជាផ្លែជាផ្កាដែលគ្នាយើងទាំងអស់គ្នានៅទីនេះគួរតែអបអរសាទរហើយបន្តគាំទ្រទៅទៀតបាទសូមអរគុណបាទអរគុណច្រើនសម្រាប់បេក្ខជនទី2សូមអញ្ជើញបេក្ខជនទី1ជាសាចុងក្រោយសម្រាប់រយៈពេល5នាទីចុងក្រោយ
ដើម្បីដោះស្រាយទៅលើបញ្ហាតើធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងហ៊ានសបិននិងតើធ្វើដូចម្តេចដើម្បីឲ្យប្រជាជាតិយើងខ្លាយជាអ្នកបង្កើតសុំជឿបាទខ្ញុំបាទធ្វើសុំអនុញ្ញាតធ្វើការបូកសរុបបញ្ចប់ទី1ដើម្បីឲ្យមនុស្សហ៊ានសបិនទី1ឲ្យមនុស្សទទួលស្គាល់ថាមនុស្សកើតចេញពីផ្ទៃម្តាយគឺមានលក្ខណៈរូបលក្ខណៈសម្បត្តិដូចគ្នាមិនខុសគ្នាទេចឹងអ្នកណាក៏អាចសុបិនបានគ្រាន់តែការសុបិនហ្នឹងត្រូវឈរនៅលើគោលការណ៍ឯងសុបិនអាចខុសគ្នាបាទអញ្ចឹងសុបិនបានលុះត្រាតែយើងហ៊ានសុបិនយើងសួរខ្លួនយើងថាហ៊ានចេះអត់ហ៊ានធ្វើឲ្យខ្លួនឯងមានទំនុកចិត្តអត់ហ៊ានស្វែងរកឱកាសដើម្បីនឹងសុបិនអត់ហើយហ៊ានស្វែងរកនៅលទ្ធភាពដើម្បីនឹងឲ្យសុបិនហ្នឹងបានដែរឬអត់អញ្ចឹងមនុស្សម្នាក់ៗសុទ្ធតែមានពីធម្មជាតិដែលយើងហៅថាទេពកុសលនិងសក្តានុពលមនុស្សណាក៏មានដែរប៉ុន្តែអភ័ព្វត្រង់មនុស្សនោះអត់បានយកវាទៅប្រើហេតុអីបានមនុស្សអត់អាចប្រើវាបានដោយសារតែខ្វះនៅចំណេះដឹងនេះឯងការអប់រំនេះឯងដូច្នេះសរុបមកវិញហ៊ានឲ្យមនុស្សសបិនគឺហ៊ានឲ្យមនុស្សទាំងអស់មានចំណេះដឹងមានការអប់រំហ៊ានឲ្យមនុស្សបង្កើតហ៊ានឲ្យមនុស្សសាកសាកតាមរយៈអីសាកតាមរយៈការសិក្សាស្រាវជ្រាវទោះបីក្នុងទ្រង់ទ្រីតូចខ្ញុំលើកឧទាហរណ៍មួយបើនិយាយពីរឿងអួតយើងពូកែអួតទុរេនកពតឆ្ងាញ់តែញ៉ាំបានតែមួយពេលហើយគត់គង់ទីផ្សារក្នុងស្រុកអត់រួចផងបង្កងតកែវឆ្ងាញ់តែញ៉ាំបានតែ2-3ខែទេអស់ហើយហើយថ្លៃទៀតអនុងដែលខ្ញុំថាយើងហេតុអីបានយើងធ្វើវាអត់បានដោយសារយើងអត់មានអ្នកបង្កើតហើយយើងអត់មានអ្នកបង្កើតមានន័យថាម៉េចវាអត់មានអ្នកស្រាវជ្រាវហេតុអីបានវាអត់មានអ្នកស្រាវជ្រាវសឹកតែបណ្ឌិតនៅក្នុងនេះមិនដឹងបណ្ឌិតប្រមាណខ្ញុំក៏បណ្ឌិតដែរប៉ុន្តែយើងវាអត់មានឱកាសនឹងទៅធ្វើការស្រាវជ្រាវបាទវាអត់ឱកាសវាមានចំណេះតែវាអត់ឱកាសហើយវាខ្វះការគ្រប់គ្រងចុះបើយើងធ្វើបង្កងតកែវនឹងអត់គត់គង់ទីសាស្រុកខ្មែរហើយអាចនាំចេញទៅបរទេសបានទៀតតើនឹងជាប្រជាជាតិអស្ចារ្យទេគេស្គាល់ខ្មែរទេគេស្គាល់ខ្មែរតាមរយៈមង្កងគេស្គាល់ខ្មែរតាមរយៈទូរ៉េននេះគឺជាភាពអស្ចារ្យមួយដ៏សាមញ្ញបំផុតគ្រាន់តែប្រើមនុស្សដែលចេះឲ្យធ្វើតែប៉ុណ្្នឹងតាហើយខ្ញុំសូមជម្រាបអបងកុំខ្លាចចាប់ពីថ្ងៃនេះទៅកុំខ្លាចអ្នកចេះអ្នកចេះអត់ចង់បានអីទេអ្នកចេះចង់បានតែមួយគត់គឺការធ្វើនឹងបង្ហាញស្នាដៃអ្នកចេះចង់បានតែប៉ុណ្ណឹងបាទបើបណ្ឌិតទៀតខ្ញុំជឿថាបណ្ឌិតទាំងអស់ដែលបានរៀនបណ្ឌិតដែលបានរៀនទាំងអស់គឺបណ្ឌិតចង់បានអីចង់បានផលិតចេញជាសភៅបាទខ្ញុំក៏បណ្ឌិតដែរមុននឹងខ្ញុំស្លាប់ខ្ញុំប្រាប់កូនខ្ញុំថាខ្ញុំនឹងចងក្រងសភៅឲ្យបាន5មុននឹងខ្ញុំស្លាប់ជាមរណៈបាទលោកខ្ញុំដៃគូរបស់ខ្ញុំគាត់បានថាខ្ញុំឯកឧត្តមបណ្ឌិតមិនសំខាន់ទេតួនាទីមិនសំខាន់ទេដែលសំខាន់គឺតួនាទីនឹងអាចផលិតចេញជាស្នាដៃបានដែរនឹងបានសំខាន់នឹងបានបណ្ឌិតពិតបណ្ឌិតពិតគឺបណ្ឌិតដែលបង្ហាញស្នាដៃមិនមែនយកសញ្ញាបត្រទៅទុកទេបាទអញ្ចឹងខ្ញុំសូមជម្រាបជូនគាត់នឹងថាខ្មែរមិនអន់ទេខ្មែរមិនអន់ទេខ្មែរខ្លាំងប៉ុន្តែខ្មែរខ្វះឱកាសសូមអរគុណបាទឈានដល់ទីបញ្ចប់ហើយសូមតេជជនទាំងពីរដើរមកមុខបន្តិចមកអោបគ្នាមុនមកបើឯងក្តៅយូរហើយអោបគ្នាបន្តិចហ៎អូខេហើយចាប់ដៃគ្នាសូមអបអរសាទរដល់អាដាមហៅមុនលេងបាទសូមជើញអ្នកសម្រាប់ព្រួលមេតាជួយយកពានរង្វាន់ផ្ដល់ជូនទៅដល់ជ័យលាភីរបស់យើង
សូមអបអរសាទរចំពោះជ័យលាភីបដឆ្នាំ2019បាទបាទសូមជូនទៅអ្នកលេខ2ផងអខាងនេះមួយទៀតខាងនេះអត់ទេខាងនេះអាយដមអាយដមជូនមួយទៀតអាយដមអូខេអបអរសាទរជ័យលេខ2លេខ2ប្រចាំឆ្នាំរបស់យើងដើម្បីទទួលបានកតេបណ្ឌិតកាន់តែល្អអស្ចារ្យសូមអានសិភើភាពជាអ្នកមានកម្ពុជាសិភើសម្រាប់មនុស្សគ្រប់គ្នានិងគ្រប់គ្រួសារ